្រណងអាឡៃដៃធ្លាប់ធ្នំថាងើយសល់តែពូក្រែបាត់រូបយាយទៅនឹកសំលេងជ្រៀងបំពេចៅចៅពុកម៉ែមិននៅបានយាយរាំងសានឹកកាលយាយនៅកូនចៅកង់ក្តៅពេលនេះសោកសៅព្រោះព្រាត់ឃ្លាតឆ្ងាយប្រហោះចាប់ចុកម៉ាច់ជួឬស្យាមកដាច់សងខាលោកយាយខ្ញុំទៅខ្លងខែកញើយហែកសពតំកល់លើមេនកូនចៅចាក់ក្មេងត្រហូស្រែយំស្ដាយរូបកាយខានស្ដាប់សំលេងពៀបពិតទូលមានដោយកាលគ្រាមុនផលបុណ្យកូនចៅសូមជួយនាំផ្លូវលោកយាយខ្ញុំទៅឋានសុខសួគ៌ាជាតិមុខជាតិក្រោយសុំកើតជុំគ្នាចៅគ្រប់អង្គាសូមសងសច្ចាខែកញើហែកសពតំកល់លើមេនកូនចៅចាក់ក្មេងត្រហូស្រែយំស្ដាយរូបកាយខានស្ដាប់សំលេងពៀបពិតទូលមានដោយកាលគ្រាមុនផលបុណ្យកូនចៅសូមជួយនាំផ្លូវលោកយាយខ្ញុំទៅឋានសុខសួគ៌ាជាតិមុខជាតិក្រោយសូមកើតជុំគ្នាចៅគ្រប់អង្គាសូមសងសច្ចា